ចាសួស្តីបងបងសម្រាប់បងបងដែលគាត់មានតម្រូវការជាប្រភេទតែចំហៀលក់ម្ហូបកំងលក់បាយឆាមីឆាបាទចៀនសាច់អាំងអីហ្នឹងបងបងឲ្យមើលជាប្រភេទរទេះចំហៀងបែបនេះបានសម្រាប់រទេះដែរគឺអរគុណអតិថិជននាងខ្ញុំបងស្រីគាត់នៅខាងកំពង់សោមដែលគាត់បានធ្វើការកំងមួយឈុតតែម្ដងសម្រាប់រទេះនេះដែរគឺមានបណ្ដោយ2ម៉ែត្រទទឹង1ម៉ែត្រចាបងស្រីគាត់កំងយកខ្នាតធំបែបហ្នឹងតែម្ដងណាសម្រាប់ទលាយយើងងាយស្រួលលក់ចឹងណានេះបងបងអាចមើលមកជុំវិញកន្ទះនឹងបានគឺស្រស់ស្អាតខ្លាំងតែម្ដងគាត់បានកំងបាញ់ពណ៌ទឹកប៊ិចស៊ីជាមួយម៉ូតូយើងពណ៌ក្រហមហើយនឹងផ្លាក sticker យើងពណ៌ក្រហមណាចាសម្រាប់មួយឈុតនេះដែរគឺមានទាំងម៉ូតូមានទាំងរទេះចាហើយមានក្បាលចក្រានពីរផងដែរសម្រាប់ម៉ូតូជាភេទម៉ូតូថ្មីម៉ូតូឃ្លាំងស៊េរីពួកផ្លឹះបងបងចាហើយរទេះហ្នឹងយើងមានទូកញ្ចក់មានអីរៀបចំឲ្យគាត់មកហើយយើងទៅដល់នឹងទិញឲ្យបានអាចលក់បានណាសម្រាប់ក្បាលចក្រានគឺបងស្រីក៏បានកំងក្បាលចក្រាន2ចាហើយមានតប្រព័ន្ធខ្សែហ្គាឲ្យគាត់មកហើយអញ្ចឹងណាបញ្ជាក់សម្រាប់ផ្ទះគឺបងស្រីគាត់អ្នកយកមកដាក់ខ្លួនឯងទេចាសម្រាប់ទូរទេះដែរខាងខ្ញុំប្រើជាប្រភេទដែកក្រាស់ពីអ៊ីណុកជូនគាត់មកស្អាតបែបហ្នឹងសម្រាប់ដបូជាភេទដបូពីរជាន់ចាដេអ៊ីសាឡង់ការពារកម្ដៅថ្ងៃមួយជាន់និងដេកស៊ូអាល្អខាងលើមួយជាន់ទៀតណាចាខាងនេះគឺមានថ្នាក់ដាក់អីវ៉ាន់នេះគឺធំទលាយមែនតែនបងបងសម្រាប់បងបងចង់បានជាឈុតក៏បានបងបងយកតែរទេះក៏បានបងបងនៅតាមបណ្ដាខេត្តក៏បងបងអាចធ្វើការកំងបានដូចគ្នាខាងបងមានសេវាកម្មដឹកជញ្ជូនមក25ខេត្តក្រុងព័ត៌មានលម្អិតបងបងអាចធ្វើការ chat ចូលមកកាន់ page ឬមួយក៏លេខទូរស័ព្ទ3ខ្សែដែល។